Phần mànថ្ងៃនេះមានគ្រូបញ្ជួយដីយ៉ាងខ្លាំងដែលធ្វើឲ្យអគារធំៗដួលរលំនិងមានការខូចខាតផ្នែកហេដ្ឋារចនាសម្ព័ន្ធក៏ដូចជាឆក់យកជីវិតមនុស្សជាច្រើនអ្នកផងដែរនៅប្រទេសមួយចំនួនដូចជាប្រទេសមីយ៉ាន់ម៉ាប្រទេសថៃជាដើមហើយថ្ងៃនេះសាក់នឹងចាប់មកបកស្រាយអំពីមូលហេតុដែលធ្វើឲ្យមានការរំជួយដីនិងវិធីសាស្ត្រដែលវិស្វករសាងសង់អគារខ្ពស់ៗដែលអាចកិច្ចផុតពីគ្រោះរំជួយដីហើយក៏ស្វាគមន៍ទាំងអស់គ្នាមកកាន់ Science Club ជាទូទៅគ្រោះរំជួយដីអាចកើតមានឡើងដោយសារតែរំញ័រនៃសម្បកផែនដីដែលបណ្ដាលមកពីការបញ្ចេញថាមពលភ្លាមៗពីសម្បកផែនដីនៅពេលដែលឡោពីនៃសម្បកផែនដីរអិលកាត់គ្នាទៅវិញទៅមកនោះវានឹងធ្វើឲ្យមានគ្រោះរំជួយដីភ្លាមៗហើយផែនដីដែលយើងកំពុងរស់នៅសពថ្ងៃកើតឡើងដោយបំណែកផ្គុំប្រហែល19ទៅ20អំណាចហើយបំណែកទាំងនោះគេឲ្យឈ្មោះថា tectonic plate ហើយបំណែកទាំងនោះវាមានការផ្លាស់ទីពី1ទៅ10សង់ទីម៉ែត្រក្នុងមួយឆ្នាំហើយប្រហែលថ្ងៃនេះមានការរំជួយដីរហូតដល់ 7.7 Richter ដែលអាចរាប់ជាការរំជួយដីខ្លាំងគួរសមបើធៀបជាមួយនឹងការរំជួយដីនៅប្រទេសជប៉ុនក្នុងឆ្នាំ2011រហូតដល់ 9 Richter ហើយ Richter គឺជាខ្នាតមួយដែលគេប្រើប្រាស់សម្រាប់គណនារកកម្រិតនៃការរំជួយដីហើយខ្នាត Richter ពីមួយលេខទៅមួយលេខមិនមែនខុសគ្នាមួយដងទេតែផ្ទុយមកវិញវាខុសគ្នារហូតទៅ10ដងព្រោះវាជាតម្លៃនៃអនុគម logarit ហើយបើសិនបើយើងប្រៀបធៀបគ្នារវាង 7.7 Richter ទៅជាមួយនឹង 9 Richter នោះ 9 Richter វាធំជាងរហូតដល់20ដងបើគិតពី amplitude ហើយ 89ដងបើគិតពីថាមពលដែលបញ្ចេញពីសម្បកផែនដីហើយយើងមើលទៅលើក្រាហ្វនេះយើងនឹងឃើញថាជប៉ុនមានគ្រោះរំជួយដីនៅកម្រិត Richter ខ្ពស់មែនទែនតែហេតុអ្វីបានជាជប៉ុនមិនសូវមានការប៉ះពាល់ដូចជាការដួលរលំអគារធំៗទៅវិញម្ល៉េះនោះគឺប្រទេសជប៉ុនគឺជាប្រទេសដែលមានបទពិសោធន៍ច្រើនទៅលើការរំជួយដីដូចនេះការបំផ្លិចបំផ្លាញលើសំណង់អគារមិនសូវមាននោះទេផ្ទុយមកវិញអ្វីដែលបំផ្លិចបំផ្លាញសំណង់អគាររបស់ប្រទេសជប៉ុនបានគឺព្យួរទៅវិញទេមូលហេតុដែលប្រមាណថ្ងៃនេះនៅប្រទេសមីយ៉ាន់ម៉ានិងថៃមានការដួលរលំសំណង់អគារជាច្រើនដែលបណ្ដាលមកពីគ្រោះរំជួយដីនោះគឺដោយសារតែប្រទេសទាំងពីរខាងលើនេះមិនមានបទពិសោធន៍ច្រើនទៅលើការរំជួយដីហើយរាល់ការសាងសង់អគារក៏មិនសូវបានគិតទៅដល់កត្តាក្នុងការការពារគ្រោះរំជួយដីផងដែរហើយដើម្បីសាងសង់អគារដែលមានគុណភាពវិស្វករបានរៀបរាប់វិធីសាស្ត្រជាច្រើនក្នុងការសាងសង់អគារដែលអាចការពារទៅលើគ្រោះរំជួយដីបានវិធីសាស្ត្រនោះមានដូចខាងក្រោម Seal walls, cross bracing, diaphragm, moment resisting frame, base isolation, damper, steel bracing, geometrical design, material selection, reinforcement ហើយក្នុងវីដេអូនេះសាក់នឹងលើកយកប្រភេទ damper ដែលវិធីនេះវិស្វករបានយកទៅប្រើប្រាស់ក្នុងការសាងសង់អគារតែប៉ែ101ផងដែរដែលគេឲ្យឈ្មោះថា Thunmas damper ហើយ Thunmas damper មានគុណសម្បត្តិត្រង់ថាប្រសិនបើអគារនោះសាងសង់រួចក៏ដោយក៏អាចសាងសង់ Thunmas damper បន្ថែមបានផងដែរត្រឡប់មកវិញអគារតែប៉ែ101គឺជាអគារខ្ពស់ជាងគេក្នុងពិភពលោកបើគិតពីឆ្នាំ2004រហូតដល់2010ដែលបានសាងសង់ Thunmas damper ដែលមានទម្ងន់រហូតដល់730តោនហើយវិធីសាស្ត្រដែល Thunmas damper ការពារអគារបានគឺនៅពេលដែលអគារយកទៅខាងឆ្វេងនោះ Thunmas damper នឹងមានចលនាយកមកខាងស្ដាំហើយវិធីសាស្ត្រនេះហើយដែលធ្វើឲ្យ Thunmas damper អាចការពារអគារតែប៉ែ101បាននិយាយឲ្យសាមញ្ញប្រៀបដូចយើងធ្វើពិធីបូកនៅពេលដែលយើងយកលេខដក1ទៅបូកជាមួយ1ប្រមាណនាទីនឹងស្មើ0ជាមិនខានហើយនេះហើយជាអ្វីដែល Thunmas damper ធ្វើក្នុងការ cancel នៅតម្លៃអគារយកទៅមកខាងផងដែរហើយវីដេអូរបស់ពួកយើងគឺជាដល់ទីបញ្ចប់ហើយអរគុណពុកម៉ែបងប្អូនទាំងគ្នាដែលទស្សនាវីដេអូរបស់ក្រុមពួកយើងពីដើមដល់ចប់ហើយនេះគ្រាន់តែជាការសាជារបស់ក្រុមពួកយើងប្រសិនបើមានកំហុសខុសឆ្គងត្រឹមប្រការណាមួយសូមខន្តីអភ័យទោសជួបគ្នាក្នុងវីដេអូក្រោយសូមអរគុណ